ខ្ញុំរំភើបហើយខ្ញុំស្ដាយខ្លាំងណាស់បើសិនជាខ្លួនខ្ញុំស្លាប់ហើយព្រះអង្គរស់បានខ្ញុំសុខចិត្តស្លាប់ខ្លួនខ្ញុំឲ្យព្រះអង្គនៅរស់បន្តទៅទៀតណាអូនណាចាខ្ញុំស្រឡាញ់ស្រឡាញ់ជាស្រឡាញ់ព្រះអង្គស្មើនឹងមេត្តាបិតារបស់ខ្ញុំបង្កើតលើសពីនឹងផង Thank you.